Hello សួស្តីកូនអឺចេញវីដេអូមួយមុនចូលគេងដោយសារតែម៉ាក់ឃើញវីដ Facebook ថ្ងៃហ្នឹងផ្ទុះខ្លាំងមែនទែនសម្រាប់កូនប្រុសម្នាក់ដែលគាត់និយាយថាអឺគាត់រៀនអត់ដើរចាំឈ្មោះគ្រូសូម្បីតែម្នាក់អញ្ចឹងមិនដឹងថាចេតនារបស់គាត់បែបណាទេក្នុងនាមកូនជាសិស្សមួយរូបសូមកូនអឺអាចនិយាយណែនាំឈ្មោះគ្រូរបស់កូនតាំងពីចាប់ផ្ដើមរហូតដល់កូនរៀនថ្នាក់បច្ចុប្បន្នបានអត់ បានអូននិយាយបានហើយបច្ចុប្បន្នអូនរៀនថ្នាក់ទី3អូនអឺអឺពេលអូនរៀនអូនរៀនថ្នាក់ទី3ដំបូងអូនរៀននៅចិត្តផ្ទះហើយចាប់តាំងពីហ្នឹងមកអូនបានប្ដូរសាលាមករៀននៅសាលាភូបញ្ញាពេលអូនរៀនថ្នាក់ទី3សាលាពិភពបញ្ញានិងគ្រូបង្រៀនអូនមានឈ្មោះថាស្រីលក្ខនិងគ្រូថ្នាក់ទី1ឈ្មោះថាស្រីលុចគ្រូថ្នាក់ទី2 ឈ្មោះថាធីដាវីនិងគ្រូថ្នាក់ទី3ដែលអូនរៀនបច្ចុប្បន្នឈ្មោះថាសីហាអូនសូមអរគុណលោកគ្រូអ្នកគ្រូដែលបានបង្រៀនអឺបើបានខិតខំបង្រៀនអូនអូនអូននឹងខិតអូននឹងសន្យាថានឹងខិតខំប្រឹងប្រែងរៀនសូត្រឲ្យកាន់តែពូកែនិងមានអនាគតល្អ Bye bye អរគុណច្រើន Good night កូន Good night, everyone.